សូមជម្រាបជូនលោកលោកស្រីប្រធានគណៈវិជាការឯកភាពខណ្ឌទាំង14ក៏ដូចជាស្នងការនគរបាលរាជធានីភ្នំពេញនិងវិជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញក្នុងអង្គប្រជុំព្រឹកមិញនេះខ្ញុំបានណែនាំថាបើក្នុងករណីយើងណែនាំល្ងាចនេះហើយថ្ងៃស្អែកយើងអនុវត្តនៅសក្តិសម្រាប់របស់យើងដោយខាត់មនុស្សដែលធ្វើចរាចរណ៍មិនអនុវត្តក្តីសម្រេចយកទៅធ្វើចតាលិស័កនៅក្នុងខណ្ឌមួយមួយរៀងរៀងខ្លួននោះសូមកែថាយើងកុំចាំបាច់ខាត់គាត់តែយើងរក្សាទុកសម្ភារៈមធ្យោបាយរបស់គាត់ឧទាហរណ៍ថាបើគាត់ជិះម៉ូតូយកម៉ូតូទៅទុកហើយឲ្យមនុស្សទៅធ្វើចតាលិស័កនៅផ្ទះបើគាត់ជិះឡានយកឡានទៅទុកហើយឲ្យមនុស្សទៅធ្វើចតាលិស័កនៅផ្ទះគ្រប់14ថ្ងៃទើបឲ្យគាត់មកទទួលសម្ភារៈនេះឡើងវិញហើយក្នុងករណីដែលគាត់ទៅធ្វើចតាលិស័កអាជ្ញាធរមូលដ្ឋានពិនិត្យឃើញថាគាត់មិនអនុវត្តតាមការណែនាំរបស់សមត្ថកិច្ចយើងនោះយើងនឹងអនុវត្តនៅការផាកពិន័យបន្តទៀតនេះជាការកែតម្រូវនិងសេចក្តីណែនាំបន្ថែមសូមឲ្យគណៈវិជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញក៏ដូចជាគណៈវិជាការឯកភាពខណ្ឌទាំង14អនុវត្តនៅគោលការណ៍នេះសូមអរគុណ។